បាទតោះថ្ងៃដែរបាទគឺស្រីស្អាតយើងបាទគឺមកដាក់លែនិងទិញ case ថ្មីដើម្បីតូចផងដែរបាទដោយសារតែមួយរយៈនេះពូស្មីបាទគឺអត់បានទៅ update ទៅលើស្រោម iPhone ដែរដោយសារយើងរវល់តែរៀបតូបបាទហើយសង្ឃឹមថានៅបន្តិចទៀតយើងនឹងរៀបចំសម្បកនិង update មកវិញដោយសារតែមួយរយៈនេះយើងឡាយតែរៀបចំតូបបងប្អូនដោយសារតែយើងរៀបចំកន្លែងធ្វើតូបយើងរៀបចំកន្លែងតាំងសម្បករៀបចំទូទូរស័ព្ទ ទូរស័ព្ទរៀបចំលក់ទូរស័ព្ទបន្ថែមហ្នឹងយើង update ទៅលើកន្លែងតាំងសម្បក accessory ទៅលើតូបយើងផងដែរមួយរយៈនេះយើងស្ងាត់ទៅលើសម្បកមែនទេអត់បានផតថត promote ដោយសារតែយើងឡើងទៅរវល់ហើយក៏សម្បកយើងអត់បាន update ទោះបីខ្ញុំអត់បាន update មែនក៏តែសម្បកយើងនៅតែមានម៉ូយយើងគ្រប់ត្រូលដោយសារតែនៅហាងពុស្មីដូចបងប្អូនដឹងគឺស្រោម accessory គឺច្រើនស្រីចាស់ស្រីថ្មីទំនើបរីណាកពុះស្មីមានថា iPhone Oppo Vivo Samsung ទេបាទតោះឥឡូវនេះយើងកំពុងតែ update បន្ថែមដែរថា update កន្លែងតាំងសម្បកបន្ថែមបាទហើយក៏រៀបចំតូបពិសេសយើងអត់សូវជាបាន promote ទៅលើសម្បកអំបានដែរបាទយើងបន្តិចទៀតគឺយើងនឹង update សម្បកបន្ថែមទៀតដោយសារមួយមួយយើងមានតម្រូវការច្រើនមួយរយៈនេះគិតសួរដែរក៏សួរថាអត់សូវឃើញមឿនសម្បកថ្មីថ្មីគឺថាយើងលក់អាចាស់គឺតែម៉ូតចាស់ថ្មីយើងអស់ចំចាស់ថ្មីបងប្អូនគឺថាម៉ូតចាស់ចាស់យើងគឺវាខ្ជុះខ្ជុះស្អាតទៅហើយទៅថាយើងនឹង update បន្ថែមទៀតដើម្បីបំពេញតាមទឹកចិត្តរបស់អតិថិជនផងដែរបាទ។